នៅពេលនេះយើងមកដល់សប្តាហ៍ចុងក្រោយក្នុងខែសីហាប្រធានបរិបស់យើងគឺទិសហេងទិសឆុងប្រចាំខែកញ្ញាពោលថាទិសខាងត្បូងនៅក្នុងខែនេះគឺឆុងខ្លាំងបំផុតនៅក្នុងឆ្នាំនេះចំណែកទិសមួយទៀតគឺទិសខាងជើងទិសខាងជើងគឺក៏អត់ផងដែរណាចាទិសខាងជើងក្នុងខែនេះគឺចំទិសអំណាចត្រៀមរៀបចំខ្លួនឯងដើម្បីទទួលយកខែថ្មី ចង់ជ្រាបកាន់តែច្បាស់ជួបគ្នានៅថ្ងៃអាទិត្យវេលាម៉ោង7ដល់ម៉ោង7:30នាទីយប់ហុងស៊ុយមិនមែនគឺជារឿងងប់ងល់ហុងស៊ុយគឺជារឿងដែលយើងអាចពិសោធន៍បានព្រោះនេះគឺជាកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រចា៎អនុញ្ញាតគ្រប់នឹងជម្រាបសួរប្រិមត្តរទេសនិកជនជាទីមេត្រីសូមសួរគុំមកកាន់សប្តាហ៍ថ្មីនៃកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រ ប្រកាសណាប្រិមត្តរទេសនិកជនជារៀងរាល់ចុងខែពួកយើងតែតែមានប្រធានបទថ្មីថ្មីដើម្បីឲ្យលោកអ្នកបានត្រៀមខ្លួនសម្រាប់ដើមខែថ្មីហើយប្រធានបទនៅក្នុងថ្ងៃនេះគឺទិសឆុងទិសហេងប្រចាំខែកញ្ញាដូច្នេះនៅក្នុងថ្ងៃនេះយើងនឹងជម្រាបជូនលោកអ្នកថាអ្វីដែលគួរតែជៀសវាងទិសណាដែលគួរតែជៀសវាងទិសណាដែលគួរតែគេហៅថាក្រទុនឲ្យវាកាន់តែហេងទៀតណាហើយចម្លើយ จะเติร์ดแต่บอกสายปีบกกลสำคัญแต่ไม่เนี่ยกุดกู้เนี่ยครูนาลีจ้าชิมเรียบสู้เนี่ยครูชิมเรียบสู้เนี่ยครูบ่าจุกเนี่ยสัปดาห์ทำไมจ้าสัปดาห์นี้สระสายจริงสัปดาห์มนุ่งชงอลถ้าถอดรูปก็เนี่ยครูหลังมุกหลังคลาช่องเด็กกระจอกไปขนมปิ้ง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 ปิ
thà tại mà đòn chà mình đang là kêu mui rồi vậy ní chà mui vậy ní mà vậy thế ngày chọc sầm rạ có ở ban sầm rạ không nè cụ ở ban chơi internet đấy nó ngày chọc sầm rạ rồi có chơi internet đấy nè cụ thế ở cho càng gì tại ban chơi internet kiểu khai đài ban đài tại chỉ càng gì tệ จ้าระบบคลั่งแม่นแต่นในក្នុងថ្ងៃនេះអ្នកគ្រូត្រូវតែមានយកហើយពីព្រោះនៅក្នុងថ្ងៃនេះយើងមានប្រធានបတ်មួយសម្រាប់ខែថ្មីនៅក្នុងខែកញ្ញាអ្នកគ្រូអញ្ចឹងសូមឲ្យអ្នកគ្រូជួយជម្រាបតទៅជាមួយនឹងទិសឆុងទិសហេងខែកញ្ញាចាសូមអញ្ជើញអ្នកគ្រូចាតទៅនឹងខែកញ្ញានេះធម្មតាជាទូទៅប្រចាំឆ្នាំយើងឆុងទិសខាងត្បូងហើយចាការត្បូងយើងឆុង 3 ตรวจติดปន្តែឆុងខ្លាំងមែនទែនចាគឺបានន័យថាតារាសាស្ត្រស្រីខៀលលីងចូលចាតារាសាស្ត្រលេខ5ចូលអញ្ចឹងស្រីខៀលលីងគឺឆុង3ត្រួតដែរអញ្ចឹងចំប្រចាំឆ្នាំគឺឆុង3ត្រួតទេវាឡើងប្រាំមួយត្រួតអុយចាអញ្ចឹងកាលណាឆុង6ត្រួតខាងនេះគឺប្រយ័ត្នឲ្យមែនទែនណាសម្រាប់អ្នកដែលផ្ទះបាយមុខតែជើងឬមួយក៏ផ្ទះបាយមុខតែត្បូងធម្មតារបស់ផ្ទះបាយមុខតែជើងក៏ទុយផ្ទះគឺទិសខាងត្បូងហ្នឹងចាចា ក៏ទុយផ្ទះទិសខាងត្បូងធម្មតាប្រចាំឆ្នាំគឺឆុង3ត្រួតហើយប៉ុន្តែដល់ពេលឆ្នាំនៅក្នុងខែនេះគឺស្រីខេលីងចូលមកទៀតអញ្ចឹងបើសិនជាមានការគ្រងគោះរង្គើស្វានដំនេះអាចមានហានិភ័យពាក់ព័ន្ធនឹងភ្លើងឆេះផ្ទះឬក៏មួយផ្ទុះសេកខ្សែភ្លើងឬមួយពាក់ព័ន្ធនឹងជំងឺបើឈឺក៏ឈឺធ្ងន់ដែរចាឈឺធ្ងន់លក្ខណៈថាយើងមិនសមថាធម្មតាសុខភាពយើងល្អសោះទេចាប៉ុន្តែហេតុអីទៅឈឺធ្លាក់ ខ្លួនឈឺរហូតដល់ចូលICUអានឹងគឺលក្ខណៈឈឺគឺឈឺធ្ងន់ធ្ងរហ្មងចាឈឺជួនកាដឹងមូលហេតុទេចាចាធម្មតាបើសិនជាកាលណាយើងប៉ះទឹកឆុងដល់ទៅ6ត្រួតហើយអានឹងជាទូទៅធម្មតាគឺ6ត្រួតដែរប៉ុន្តែបើចៃដនស្អីថ្ងៃហ្នឹងឧទាហរណ៍ថាថ្ងៃដែលយើងទៅស្វានទៅដំហ្នឹងឆុងឆុងថ្ងៃឬឆុងម៉ោងខែមួយទៀតអញ្ចឹងវាឡើងប្រាំបីត្រួតដែរអញ្ចឹងប្រាំបីត្រួតបើសិនជាចំអ្នកដែលកើតឆ្នាំជូតឬឆ្
ើយវាអាចថាបើសិនជារាសីអ្នកនឹងធ្លាក់ឧទាហរណ៍ថាវ័យចរធ្លាក់នៅដំណើរជីវិតគាត់ណាធ្លាក់ឆ្នាំចរធ្លាក់ថ្ងៃខែចរធ្លាក់ឬថ្ងៃចរធ្លាក់ហើយគាត់ប៉ះឆុង8ត្រួតទៀតគាត់អាចមានហានិភ័យដល់អាយុជីវិតចាអញ្ចឹងបើសិនជាអាចជាបាននៅក្នុងខែ9ហ្នឹងណានៅក្នុងខែ9ហ្នឹងគឺផ្ទះដែលបែរមុខទៅជើងឬមួយក៏ផ្ទះដែលបែរមុខទៅត្បូងហ្នឹងបាទជាបានកុំឲ្យមានការស្វាន់ដំព្រោះថាទិសខាងត្បូងនៅក្នុងខែនេះគឺឆុងឆុងខ្លាំងបំផុតនៅក្នុងឆ្នាំនេះ
ក្នុងខែ9នេះគឺឆុងខ្លាំងបំផុតនៅក្នុងឆ្នាំនេះអញ្ចឹងបើសិនជាឧទាហរណ៍ថាយើងទៅប៉ះសួរថាយើងអាចមកលាងអំបិលលាងសូយឬទៅត្រាំទឹកសមុទ្រតន់អត់ចាឧទាហរណ៍ថាសត្វតពេយើងប៉ះភ្លាមនេះយើងអត់ទាន់មានពេលនឹងលាងសូយទេរយៈពេលតែមួយថ្ងៃឬពីរថ្ងៃដែលអត់បានលាងសូយអញ្ចឹងក្នុងមួយថ្ងៃឬពីរថ្ងៃដែលបន្ទាប់ពីយើងប៉ះទឹកឆុងហ្នឹងយើងអាចនឹងមានហានិភ័យធំកើតឡើងឲ្យធ្វើឲ្យយើងសូយខ្លាំងតែបើសិនជាឧទាហរណ៍ថារាសីយើងកំពុងតែដាក់ទៀតប៉ះឆុងអស់ជីវិតវាមិនទាន់បានទាំងលាងសូយផងអស់ជីវិតបាត់តែជួនកាលទៅសត្វតាការងារកងត្រាហ្នឹងគឺបំរុងនឹងចាញ់ហើយនៅពេលដែលយើងប៉ះហ្នឹងហើយគឺធ្វើឲ្យបរាជ័យហ្មងគឺការងារកងត្រាឬការវិនិយោគទុនថ្មីថ្មីហ្នឹងគឺទៅបរាជ័យអញ្ចឹងហើយនៅក្នុងខែនេះឲ្យប្រយ័ត្នខ្លាំងបំផុតគឺទឹះខាងត្បូងចា៎អញ្ចឹងមិនថាផ្ទះយើងបាយគេថាអ្វីដែលយើងឲ្យប្រយ័ត្នជាងគេគឺផ្ទះដែលបាយជើឬនឹងផ្ទះដែលបាយត្បូងចា៎ផ្ទះបាយមកផ្ទះបាយត្បូងហ្នឹងគឺឆុងខ្លាំងឬក៏ផ្ទះបាយខាងជើងគឺកតុយផ្ទះក៏ឆុងដែរអញ្ចឹងក៏ទៅផ្ទះឆុងហេតុអីបានខ្ញុំឲ្យប្រយ័ត្នជួងកាលចក្រានបាយគាត់គឺនៅកតុយផ្ទះអញ្ចឹងចាចក្រានបាយនៅកតុយផ្ទះតែចៃដនអីគាត់ទៅបុកគ្រឿងខ្លាំងនៅចំណាបុកគ្រឿងខ្លាំងលក្ខណៈនេះដល់ពេលអញ្ចឹងយើងប៉ះអាកតុយផ្ទះហ្នឹងណាគឺធ្វើឲ្យយើងសួយដល់ដឹងខ្លួនឯងអញ្ចឹងអ្វីដែលឆុងខ្លាំងជាងគេគឺមមីឧទាហរណ៍ថាមិនថាយើងកាត់ឆ្នាំមមីឬមួយខែមមីឬមួយកងៃមមីឬមួយកម៉ៅមមីឲ្យតែមានមមីក្នុងតួរិស័យយើងនៅក្នុងថ្ងៃខែឬម៉ោងមួយណាក៏បានដែរនៅពេលដែលយើងមានមមីនៅក្នុងខ្លួនហើយណាកាលណាយើងប៉ះទឹកឆុងគឺយើងងាយនឹងទទួលឥទ្ធិពលឆុងនឹងខ្លាំងលឿនជាងគេអញ្ចឹងបន្ទាប់ពីប៉ះឆុងហ្នឹងគឺ3ម៉ោងគឺឃើញហើយ3ម៉ោងយ៉ាងយូរបំផុតគឺ7សប្តាហ៍គឺឃើញហើយតាក់តងនឹងអ្នកខ្លះថាអូខេមើលរិស័យតើថាអាយុខ្ញុំឧទាហរណ៍ចឹងណាអាមើលរិស័យតើអាយុអត់តន់អស់ទេអាយុ60បានអស់ចឹងណា60ឈៀងឯបានអស់ចឹងណាប៉ុន្តែគាត់ភ្លេចគិតថាពេលខ្លះអាដំណើរជីវិតរបស់យើងវាមានធ្លាក់ហើយឆ្នាំរបស់យើងមានឆ្នាំឆុងខែឆុងថ្ងៃឆុងហ្នឹងណាហើយដល់ពេលចៃដន់យើងទៅប៉ះអាចំទៅឆុងត្រួត8ត្រួតនេះចាអញ្ចឹងបើសិនជាយើងប៉ះ8ត្រួតហើយយើងຕົករួចដែរខ្លួនយើងមួយអានេះយើងប្រៀបធៀបថាបើសិនជាកភ្លើងតូចណាកភ្លើងខ្លីបាញ់មកយើងអាចទៅថាអូដឹកទៅពេទ្យតាន់មិនអីទេបើមិនត្រូវកន្លែងសំខាន់ណាចុះបើសិនជាអាក្រក់កភ្លើងធំមកដាក់ចំយើងមួយមានអីទៅតបតល់រួចតបរួចទេអញ្ចឹងហើយឲ្យប្រយ័ត្នឲ្យមែនទេចាបាទអ្នកគ្រូខ្ញុំកាត់ខ្សែអ្នកគ្រូមួយសិនអឺបើសិនជាក្នុងករណីអ្នកដែលបងប្អូននៅរៀបហុងស៊ុយហើយចាបងប្អូនរៀបហុងស៊ុយហើយគាត់ប្រកាសជាមានវិធីការពារដូចជាចាប់ភ្លើងមានព្យួរក៏ដឹងអីចឹងទៅចុះក្នុងហេតុផលខែនេះដែលឆុងខ្លាំងប្រចាំឆ្នាំគឺខែនឹងឆុងខ្លាំងមែនទែនមួយខែទិសខាងត្បូងមានអីដែលជួយប្រសាគាត់មួយខែនឹងឲ្យគាត់ស្បើយបន្តិចគ្រូបើតកតងប្រចាំខែនេះបាទតែមួយខែបើទៅឆុងខ្លាំងធម្មតាយើងឲ្យយកកាក់ចិនឬមួយកណ្ដឹងខ្យល់អីព្យួរបាទចាដើម្បីរំសាយបាទប៉ុន្តែហ្នឹងគឺគាត់រំសាយនៅពេលដែលมันមានការរង្គោះរង្គើឯងចឹងបើសិនជាកាលណាមានការរង្គោះរង្គើហើយទោះមានយកស្អីទៅផ្កាពីក៏ការពីអត់បានទោះអត់ជាប់ដែរចាទោះអត់ជាប់ទេពីព្រោះ6ត្រួតឯហ្នឹង8ត្រួត6 8 8ត្រួតឯហ្នឹង8មកជុំមកទៅ8ព្រោះជាធម្មតាគឺឆ្នាំនឹងខែគឺ6ឯងអញ្ចឹងបើសិនជាឧទាហរណ៍ថាថ្ងៃនឹងម៉ោងមកឆុងទៀតចុះឧទាហរណ៍ណាឧទាហរណ៍ថាថ្ងៃហ្នឹងស្រីខេលីងចូលមកមួយទៀតវាមិនឡើង9ត្រួតបាទហើយចុះម៉ោងហ្នឹងស្រីខេលីងមកមួយទៀតគឺ12ត្រួតចាតែ12ត្រួតគឺចប់បាននិយាយគឺអត់មានចិនសាគឺកែក៏អត់ចាញ់ដែរកែអត់ចាញ់ទេព្រោះអាហ្នឹងគឺថាបន្ទាប់ពីយើងប៉ះ3ម៉ោងក្រោយតនីបើសិនជាអ្នកហ្នឹងមីតន់មិនតន់អីក៏ចាតោះបើសិនជាប៉ះហើយជួនកាលប៉ះហើយហ្នឹង3ម៉ោងក្រោយអាចទាំងបែដូរស្លាប់ក៏មានដែរហ្នឹងគឺបើសិនជាដល់12ត្រួតហ្នឹងអញ្ចឹងកែគេប្រយ័ត្នមែនទែនគឺចំណុចដឹងចាហើយនេះជាបញ្ហាដែលខ្ញុំព្យាយាមអាប់ដេត version នៅក្នុង My Destiny ចា៎នៅក្នុង My Destiny គឺពាក់ព័ន្ធនឹងហ្នឹងដើម្បីឲ្យធ្វើឲ្យយើងនឹងដឹងថាអូពេលវេលាដែលយើងប៉ះហ្នឹងតើយើងប៉ះប្រមាណត្រួតក្នុងហ្នឹងគឺបញ្ជាក់ហែ6ត្រួត8ត្រួតឯក្នុងហ្នឹងណាបើយើងប៉ះធ្ងន់ចឹងហើយយើងពឹបមិនអាចតន់ដល់3ម៉ោងភ្លាមទេណាបើយើងថាអូយើងមានប៉ុនឧទាហរណ៍ថាយើងមានប៉ុនណាមិនមែនប៉ះភ្លាមកាំងបែដងភ្លាមទេយើងមានមុនចាប់ដើមលៀងភ្លាមកុំຕົកយូរហើយកុំឲ្យឆ្លងថ្ងៃបើមិនចឹងរឿងដែលយើងគិតថាវាមិនកើតទេតែវាកើតឡើងហើយយើងនឹងពិបាកកែហើយកុំរោចិនសាយណាតកែបើយើងប៉ះប៉ុណ្្នឹងហើយ
tới rui tê chà bà ơ quân đệ គ្រូ ឃើញ ថា វគ្គ ដំបូង នេះ សម្រាប់ ទិស ឆុង ទិស ហេង ស្រុក ខេត្ត 9 ផ្ទាល់ ឲ្យ តែ ខ្ញុំ ចាប់ អារម្មណ៍ ខ្លាំង គឺ អ្នក ដែល មាន ផ្ទះ បែរ មុខ ទៅ ទិស ខាង ត្បូង ឬ ក៏ ជើង ឬ ក៏ ជើង តែ ខាង ត្បូង គឺ ធ្ងន់ ហូរ ខ្លាំង ហើយ ខ្ញុំ បច្ច័ក សួរ ច្រើន ដល់ មិនអីសោះ ទាំង បែរ ទិស ខាង ត្បូង បាទ បាទ អរគុណ ជុំ នេះ វគ្គ បន្ត នេះ ទៅ ពេល សម្រាប់ តិច សិន បាទ